នាំមកជូនលោកអ្នកដែរដូចគ្រូមាន LC Force ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អដាក់ប្រាក់សន្សំនៅប្រាសាទជាជំរើសដ៏ឆ្លាតវៃវើនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីយ៉ាមវើ ISI Pump ជាប់ធន់ជានិរន្តរ៍ស្មិចតាផលិតផលពីប្រទេសបារាំងអូនអែតស្ទូរីថ្មីទៀតហើយបងមើលបងមើលព្រមុខហើយធ្វើអីក៏អែតតែត្រានត្រាយអូនអើយអូនអើយអែតទាំងព្រើពេលជួបទុកទឹកអែតស្ទូរីទេពិភពលោកនេះពិតជាសស្អាតខ្លាំងតែវាពិតជាអក្រក់ណាស់សម្រាប់ខ្ញុំយើងខ្ញុំហួរនៅមានអីទៀតមកទៅល្អជាងចៃយោខ្ញុំសពដូចបំណងហើយហើយចុះបើលោកឯងធ្លាក់មកស្លាប់កន្លែងហ្នឹងខ្ញុំបានកន្លែងណារោស៊ីសុំទៀនទៀតយកលុយទៅវិញណាតែលុយហ្នឹងអាចឲ្យលោករស់នៅបានស្រួល10ឆ្នាំណាលោកឯងគិតថាខ្ញុំល្ងងណាលុយតែប៉ុណ្្នឹងចាយបានតែ10ឆ្នាំហ្នឹងហើយបើខ្ញុំអង្គុយសុំទៀននៅនេះខ្ញុំសុំបានមកជីវិតគិតថាខ្ញុំល្ងងណាយកទៅវិញទៅឥឡូវខ្ញុំបាក់ដៃបាក់ជើងហើយលោកឲ្យត្រូវជូនខ្ញុំទៅពេទ្យ
អូយរឿងច្រើនណាស់លុយនេះវាគ្រប់គ្រាន់ហើយដែលឲ្យលោកឯងទៅពេទ្យទៅអីដល់ខ្លួនឯងយោឥឡូវលោកឯងជូនខ្ញុំទៅឬមិនជូនយ៉ាប់តែខ្ញុំស្រែកថាលោកឯងចង់ចាប់លោកខ្ញុំណាបបលើជួយទៅពីគេចង់ចាប់ទៅទៅជូនទៅជូនទៅទៅមកមកសុំទានរបស់យើងនឹងបានរីកចម្រើនហើយមកហើយស្អីលូតឯងហ្នឹងមកលោកគ្រូពេទ្យឲ្យខ្ញុំសុំទោសខ្ញុំគ្មានចេតនាធ្វើឲ្យប្អូនគ្រូពេទ្យមានរបួសទេហ៎អ្នកណាថាគេជាបងប្អូនរបស់ខ្ញុំនឹងហើយត្រូវហើយខ្ញុំអត់ហើយស្គាល់គាត់ផងនឹងហីចុះមិនបានជាលោកគ្រូពេទ្យយំហើយកំសត់យ៉ាងនេះខ្ញុំយំនឹងខ្ញុំមិនអាណិតវានេះទេខ្ញុំយំគឺហ៊ុនកិតនឹងស្នេហាអូកំសត់សំទោសសំទោសសំទោសណៃលោកអត់មិនបាច់មកយំចំអខ្ញុំទេខ្ញុំមិនបានយំចំអលោកទេតែខ្ញុំនេះក៏ទៅសង្សារសំបែកដែរអូហ៎លោកគឺជាកំពូលអ្នកមានម្នាក់ព្រឿងអីដែលត្រូវសេះស្នែបោះបងនោះចុះលោកគឺជាពេទ្យម្នាក់ដែរហើយមិនក៏ត្រូវសេះបោះបងចោលអញ្ចឹងខ្ញុំនឹងរៀនពេទ្យយូរពេកងាប់មកចប់សង្សារខ្ញុំគេចាំអត់បានគេក៏ទៅរៀបការទៅហើយថ្ងៃហ្នឹងថ្ងៃខ្ញុំចុះស្តារលើកដំបូងហើយក៏ជាថ្ងៃដែលសង្សារខ្ញុំសុំដំណេកលើកដំបូងដែរណែហេឯងសោចស្អីសោចពួកលោកឯងហ្នឹងសិតតែមនុស្សខួរៈនេះមានឈុតយើងជាអ្នកមានណាអឺហើយមានកថាយើងជាមនុស្សខួរៈវិញហ៎ហើយទោះមិនគិតមើលទៅម្នាក់ម្នាក់សិនអ្នកមានលុយមានចំណេះដឹងរឿងអីឲ្យស្រីធ្វើបាបឲ្យយំបានយើងទៅធ្វើបាបស្រីស្រីវិញមិនសមជាកូនប្រុសណែអាឈួតហើយហើយនិយាយត្រូវចឹងល្អចាំមើលទៀតពួកយើងនឹងប្រមូលស្រីស្អាតទាំងអស់ឲ្យខូចចិត្តដូចតែពេលពួកយើងខូចចិត្តពេលនេះចឹងបានខ្ញុំសហការជាមួយលោកតែខ្ញុំត្រូវការជាមួយកម្មម្នាក់យើងយកឯងធ្វើជាជំនួយការរបស់យើងអីលោកគ្រូជួយកាត់ដៃកាត់ជើងខ្ញុំចេញផងដើម្បីឲ្យការរស់ស៊ីសុំទានខ្ញុំនឹងរីកចម្រើនណាលោកគ្រូពេទ្យអូយណែចាំយើងសងសឹកបានសម្រេចសិនចាំកាត់ដៃកាត់ជើងឯងជាក្រោយក៏វាមិនតន់ហួសពេលដែរម៉ាត់ណាម៉ាត់ណាកើអឺទៅខ្លាចដាច់ដៃដាច់ជើងហើយខ្ញុំស្ងំពូលោកឯងធ្វើចឹងដូចសម្លាប់ខ្ញុំទាំងរស់ចឹងនេះហើយថៃទៀតហើយហើយក៏មិនមើលនេះឲ្យខ្ញុំតែងខ្លួនដូចស្គួតអញ្ចឹងមើលតែមើលទៅគួរឲ្យស្រឡាញ់តើវីគួរឲ្យស្រឡាញ់អីហើយចាំបាច់ចង់ក្អួតបើគួរឲ្យស្រឡាញ់នោះណែពួកយើងនឹងការរកកាពះហើយវាជ្រាលមកវាចង់ក្អួតណែហើយនិយាយចឹងមិនអាចហើយ
អត់តន់ឃើញស្រីស្អាតណាស់មកធ្វើតេសសោះអញ្ចឹងអូកំភៃការងារដែលខ្ញុំរៀបចំដឹងថារលូនហ្មងមិនដែលភ្លាត់ទេជឿខ្ញុំចាំតិចណាអូគឺខ្ញុំបានរៀបចំឲ្យក្រុមការងារខ្ញុំបោះខិតទៅបានផ្សព្វផ្សាយហ្នឹងហើយដាល់ចែកគ្រប់ផ្ទះទាំងអស់វ៉ាវអូលមែនតែនណែអាលុយនិយាយចឹងឯងបានលុយមកពីណាជួលភ្នាក់ងារបើយើងមិនទាន់ឲ្យលុយឯងផងហ្នឹងអូមានតែអស់លុយអីខ្ញុំឲ្យក្រុមការងារសុំទៀនរបស់ខ្ញុំហ្នឹងដាល់ចែកចាយហើយពួកគេបានចែកជា5ក្រុមដល់ចែកខត្តបាននំគ្រប់គ្រប់ផ្ទះទាំងអស់ដាក់ចូលធុងសំរាមមួយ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 ដឹងតែល្បីហើយកម្មវិធីហ្នឹងជាខ្ញុំទេអូយអាចថាមែនមែនលុចដាក់លុចហើយគាត់ល្ងងមែនហាហើយហើយជួយឯងដាក់ឈ្មោះកម្មវិធីថាម៉េចអូគឺកម្មវិធីហ្នឹងរត់តែពិសេសទៀតគឺខ្ញុំដាក់ឈ្មោះថាកម្មវិធីជ្រើសរើសស្រីស្អាតខូចចិត្តលុយមែនទេដែលដាក់ឈ្មោះពួកយើងនៅក្នុងកម្មវិធីហ្នឹងកុំអីនឹងយើងខ្មាស់គេងាប់ហ្មងណាមិនថាមិនដាក់ទេខ្ញុំដាក់តើឈ្មោះលោកតាំងពីខ្ញុំដាក់តាំងពីឯងគុកប្រាប់ថាបាទហ្នឹងឯងដាក់ឈ្មោះលោកតាំងពីដាក់ធំធំហ្មងដាក់ឈ្មោះលោកតាំងពីធំធំនៅក្រោមគេហ្មងឯងដាក់ថាពួកលោកតាំងពីហ្នឹងអ្នកគ្រប់គ្រងកម្មវិធីហ្នឹងទាំងមូលទាំងអស់ដឹងអាល្បីហើយជឿខ្ញុំទៅងាយបីអីល្បីតាមគុំសម្រាប់តាមផ្ទះគេហ្នឹងហ៎មានរកលុយច្រើនមែនអូទីក្ដាបើលេងអើអូទីយកខ្លះគេណាមានអើកុំស្មៃពេកហៀងមើលអានោះកម្មវិធីជ្រើសរើសស្រីស្អាតខូចចិត្តជួបបន្ទប់ទឹក Add Story ទេនាំមកជូនលោកអ្នកដែរដូចគ្រូមាន LC Force ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អដាក់ប្រាក់សន្សំនៅប្រាសាទជាជម្រើសដ៏ឆ្លាតវៃវិញនៅ Manchester City ព្រមជានិច្ចដើម្បីបដថាមពលដល់អ្នកកុំព្រីញ៉ាំវងISI Pump ជាប់ធន់ជានិរន្តរ៍ស្មិតតាផលិតផលពីប្រទេសបារាំងរឿងបរោះខូចចាតបងមើលផ្លមុខហើយអូគឺកម្មវិធីនឹងរត់តែពិសេសទៀតគឺខ្ញុំដាក់ឈ្មោះថាកម្មវិធីជ្រើសរើសស្រីស្អាតខូចចិត្តលុយមែនទេតែដាក់ឈ្មោះពួកយើងនៅក្នុងកម្មវិធីនឹងកុំអីនឹងយើងខ្មាស់គេងាប់ហ្មងណាមិនថាមិនដាក់ទេយកដាក់តើឈ្មោះលោកតាំងពីខ្ញុំដាក់តាំងពីឯងគុំប្រាប់ថាបាទហ្នឹងឯងដាក់ឈ្មោះលោកទាំងពីរដាក់ធំធំហ្មងដាក់ឈ្មោះលោកទាំងពីរធំធំនៅក្រោមគេហ្មងឯងដាក់ថាពួកលោកទាំងពីរហ្នឹងអ្នកគ្រប់គ្រងកម្មវិធីហ្នឹងទាំងមូលទាំងអស់ហ្នឹងឯងល្បីហើយជឿខ្ញុំទៅ
ហ្នឹងហើយបីហើយក្តារអីគេណាមិនមានរុកលុយច្រើនម៉េចអូទីក្តារទៅលេងទៅអូទីយើងខ្លាចជាអ្នកមានទៅកុំស្មៃពេកនាងមកខ្ញុំអានហ្នឹងអីចេះអានខ្លួនឯងទេច្បាច់ខ្លួនឯងមកអានឲ្យខ្ញុំស្ដាប់ហាមអានលេចថាចេះអានហងកម្មវិធីជ្រើសរើសស្រីស្អាតខូចចិត្តវ៉ាវអាយដលអីគេគាត់នៅឃើញផោះស្អាតប៉ណ្ណឹងអីក៏រំភើបហ្មងនាងត្រូវតែរំភើបយើងរំភើបខ្លាំងអាយុស្ទាន់គ្រប់ផងតណ្ហាឡើងហើយតណ្ហាខ្មែរអីស្អីមើលកម្មវិធីនេះនាងរង្វាន់100លានរៀលអស់ចាអេអូយអស់ចាម៉ែហើយតើតោអីហែងដែរត្រូវតែពាក់ពន់ឯងមើលមកយើងស្អាតទេស្អាតគួយស្រាញ់អត់ហើយតើគួយស្រាញ់ហើយបើអញ្ចឹងតោះយើងហើយមកទៅណាឱកាសល្អសម្រាប់យើងហើយតោះយើងទៅដាក់ពាក្យប្រឡងឈប់ឈប់នេះមានមើលរូបរាងខ្លួនឯងអត់នឹងទៅដាក់ពាក្យប្រឡងមានមើលមុខមាត់ខ្លួនឯងអត់ហើយមានលុយអត់ហើយគេតែខ្ញុំមានអត់តិចណ້ອຍហ្នឹងអាក់មកគេថាអត់មានទេអូយើងនឹកឃើញហើយដាច់ឯងមើលកាងខ្ញុំឲ្យប្រយ័ត្នប្រយែងផងបាទខ្ញុំខ្លាចខ្លាយផងបាទអូនតាហ៊ានតបាត់ឬក៏រហាយបន្តិចណាជីវិតបងឯងគ្មានរស់នៅលើលោកនេះទៀតទេបាទអូនបាទបាទបាទចឹងអូនទៅទៅសម្ញទៅទុកអត់បងមើលចឹងអូនទៅហើយបាទមើលឲ្យស្រួលបោះផងបាទអូនតិចវេះដើរលេងហើយពេលដែលកាងស្ងួតណាហៀបចាំចូលផ្ទះផងបាទ
បាត់កាយអស់ហើយអើយបងប្អូននៅជួយខ្ញុំផងលោកអើយអើយលោកអើយលោកអើយបាត់កាយអស់ហើយបាត់អីសូនមើលបាត់អាយអស់ហើយងាប់ជាមខាស្អាតស្អាតមែនរបស់អរុយអូអូអូបែបណាបែបណាវ៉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 ាពីដេកក៏ងាប់នេះស្អាតណាស់នេះចូលស្អាតទីសងសាចាស់ខ្ញុំទៀតនេះគឺកូនបាយមួយនេះស្អាតស្អាតហើយស្អាតនេះលោកមកមែនណាដាក់មិនគុំមិនភ័ក្រដល់ឃើញស្អីស្អាតបាត់ភ័ក្រតែយើងមានអារម្មណ៍ថាចុកខ្លួនមែននឹងត្រូវគេវាយ10 20ដៃអញ្ចឹងខ្ញុំរកអានរបងពិតជាមិនខុសហ្មងសកការីរីសកការីរីត្រូវហើយពួកលោកទាំងពីរត្រូវធ្វើឲ្យពួកនាងហ្នឹងស្រឡាញ់លោកឲ្យខ្លាំងហើយបន្ទាប់មកលោកបោះបង់ពួកនាងចោល
ៃកំងហើយហើយដែរមានណាគេឃើញប៉ះពោអីចឹងហ្នឹងធ្វើអីក៏អែតត្រាន់ហើយសូមឲ្យលោកបញ្ញាខ្ញុំចាញ់ណែបានអត់បានអើយអូនអើយទៅពីនេះតែចំពោះនាងមួយគឺខុសគេខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់នាងចេញពីបេះដូងរបស់ខ្ញុំតោកតើមកគួចចិត្តតែនឹងអាយផាត់ខ្លួនប្រាប់មកណាស់តែគេទីគឺសោទេលោកអាយលោនាំមកជូនលោកអ្នកដែរដូចគ្រូមាន LC Force ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អដាក់ប្រសិនសពនៅប្រសាជាជម្រើសដ៏ឆ្លាតវៃវឹកនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីយ៉ាំវឹក ISI Pump ជាប់ធន់ជានិរន្តរ៍ស្មិតតាផលិតផលពីប្រទេសបារាំងអូនអេតស្ទូរីរឿងបរោះខូចចាតកម្មវិធីរបស់យើងនឹងជ្រើសរើសតែស្រីស្អាតមកពីធម្មជាតិទេណាចាំពួកយើងធ្វើម៉េចសួរបានល្អគឺយើងត្រូវពិនិត្យរាងកាយពិនិត្យរាងកាយបាទត្រូវទេចាំមិនត្រូវសតជ្រោស្រោស្រោមែនហើយតោះឥឡូវដល់គេពិនិត្យគ្នាថាយើងទៅវិញហើយចូលជិះមកអីទៅទៅវាមិនដែរខាតអីម៉ានេះហើយណាមួយអ្នកបណិតស្អាតស្អាតសង្ហាស្អាតវាខាតអីម៉ានេះណាបណិតមើលតិចហ្នឹងអូយចាប់ហើយខ្ញុំតើខ្លួនឯងដែរទាំងមើលផងហើយឥឡូវថើបណិតទៀតមកយីតើតើអេមិនបណ្ណិតនឹងគេស្ទាបអត់គ្មាននេះធូធំតិចស្ទាបគ្មានសល់ចន្លោះតែម្ដងស្ទាបទៀតអ្នកបន្ទាប់យូរមែនខ្ញុំចាំបណ្ណិតបាក់របស់ល្អទុកមើលតែម្នាក់ឯងអូខេឥឡូវទាំងអស់គ្នាអាចចូលរួមការប្រកួតរបស់កម្ពុជាបាន
បាទមែនហើយឥឡូវយើងធ្វើមកទៀតណែយើងសួរថាត្រូវធ្វើមកទៀតចុំមើលគេធ្វើរឹកតើតើណែលោកជំនួយការតើយើងគួរតែធ្វើយ៉ាងម៉េចតទៅទៀតបានយើងចាំទៅក្នុងស្ដាប់ចូលតិចខ្លះឆាប់និយាយមកកុំនៅក្បាច់ក្បោច្រើនពេកហើយលោកទាំងពីរអត់មានខួរគិតទេហើយកុំច្រឡោតកុំច្រឡោតអូខេឥឡូវជំនាញបន្ទាប់ធ្វើមួយទៀតខ្ញុំអាយលំបាកគិតឥឡូវហ្នឹងយើងមានស្រីស្អាតស្អាតនៅក្នុងដៃច្រើនណាស់មិនអញ្ចឹងហ่ะមានអីត្រូវបាក់អត់យល់មានចេះយកខួរគិតមែនលោកទាំងពីរមានសម្រស់ហើយនឹងលុយជាពិសេសយកឈ្មោះកម្មវិធីយើងបោកពួកនាងទៅធ្វើម៉េចឲ្យពួកនាងស្រឡាញ់ហើយពេលអង្គខ្លាចជាបាយចាំយើងដូសស៊ីដូសស៊ីហើយមិនទៅជាអញ្ចឹងអូខ្ញុំច្រឡំពេលដែលអង្គខ្លាចជាបាយហើយពួកយើងបោះបង់នាងចោលទៅអញ្ចឹងហើយការសងសឹករបស់យើងបានសម្រេចហើយអញ្ចឹងហើយយីគំនិតរបស់លោកពិតជាអាក្រក់ដូចមុខលោកមែនហើយនេះពួកលោកសរសើរឬក៏ចេអូសរសើរសរសើរសរសើរហេសរសើរខ្លាំងណែគិតថានឹងគៀបល្បិចបោកពួកនឹងទៀតហើយនោះអឺណែឥឡូវហ្នឹងយើងត្រូវប្រើល្បិចថានាំនាងទៅរៀនក្បួនពិសេសយេណែគាត់ចាំនឹងសិនណាចាំនឹងណាកុំទៅណាน้องខ្ញុំមកធ្វើស្អីនេះក្នុងបន្ទប់នេះមកពីខ្ញុំឃើញនាងស្អាតហើយមានទេពកោសលជាងគេអញ្ចឹងហើយខ្ញុំចាំលោកចាំបង្រៀនខ្ញុំដើម្បីឲ្យជាប់ចេះលេខភីលេខ1មែនណាអេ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 ហើយមិនក៏ដឹងចិត្តខ្ញុំហ៎វិស័យច្បាស់នេះនិស័យស្អីពាក្យទាំងអស់នេះហ៎លោកនិយាយជាមួយមនុស្សស្រីគ្រប់តែគ្នាណាមិនដឹងអស់ហើយខ្ញុំទៅអញ្ចឹងឈប់សិនមានការអីគឺខ្ញុំចង់ឲ្យលោកបង្រៀនខ្ញុំយេខំទៅភ័យមនុស្សព្រានារីដូចជាលោកអញ្ចឹងចេះភ័យដែរពីណាគេថាខ្ញុំព្រានារីខ្ញុំគឺជាបុរសដែលស្មោះស្ម័គ្រមនុស្សស្មោះស្ម័គ្រគឺធ្វើអញ្ចឹងចាំស្រីស្រីទាំងអស់នោះគឺលោកណែតែចំពោះនាងមួយគឺខុសគេខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់នាងចេញពីបេះដូងរបស់ខ្ញុំមកចាស់លោកបង្កើតកម្មវិធីនេះដើម្បីអី
គឺដើម្បីឲ្យពួកនាងខុសចិត្តអឺគឺដើម្បីឲ្យពួកនាងដែលមានសម្រស់ស្អាតហើយមានទឹកប្រសល់នេះល្បីល្បាញហើយសុបាយចិត្តវ៉ាវពិតជាអស្ចារ្យណាស់ចឹងលោកចាំបង្រៀនខ្ញុំឲ្យដូចជាពួកគេទាំងអស់នោះអាឡូវអូនប្រមឲ្យបងបង្រៀនអត់គិតសិនក៏បានបាអូនគិតណាតើតែមួយឆ្នាំអីទៀតបាអូនគិតឃើញមួយឆ្នាំមិនគិតឃើញឥឡូវចង់ដឹងថាឥឡូវនេះឲ្យបងបរៀនអត់ដល់អីនោះនេះគឺចាប់មកចាប់ឆ្នាំអោយអូយអូនខ្លាចចាំមកជុលវ៉ែងធំសឹងអីហើយមិនអីទេចាប់មកចាក់តិចតិចហើយចាក់ធ្នមធ្នមជួតយឺតមិនអោយអូនឯងឈឺទេណាអូនឯងស្រួលខ្លួនអញ្ចឹងស្អែកឡើងប្រកួតមិនកើតចាប់មកចាក់ឆ្នាំអញ្ចឹងអូសង្ឃឹមលោកឯងណាគ្រូពេទ្យសង្ឃាម្នាក់នេះចាក់មកណាខុសទេអូននាងធ្លាក់ក្នុងអលងស្មែរបស់ខ្ញុំកាន់តែជ្រើទៅជ្រើទៅហើយចាំខ្ញុំនឹងធ្វើឲ្យនាងឈឺចាប់ដូចជាអ្វីដែលខ្ញុំទទួលចឹងចាំតែមើលទៅគ្មានថ្ងៃលោកធ្វើបាបចិត្តខ្ញុំបានទេលោកមិនអាចគេចរួចពីកណ្ដាប់ដៃយើងបានទេមើលទៅមុខរបស់នាងគ្មានគេឆ្លាតកន្លែងណាផងរឿងអីដែលខ្ញុំគេចពីនាងមកវិញអ្នកណាខ្លាំងអ្នកណាខ្សោយចាំតែមើលទៅតោះអូនចាក់ថ្នាំចាក់អោចាក់ឥឡូវហ្នឹងតោះតោះតោះអត់នេះចង់ធ្វើអីហ្នឹងមកអលឺតហេគុំអត់ជួយវ៉ោហេតែចង់អត់ទីលឺមែនហ៎អត់គេផាក់គេអូយអត់ទេជួយវ៉ោញ៉ាំមកជួយវ៉ោតែញ៉ាំមកប៉ិនប៉ិននឹងសោះទៅដូចរឿងធំដុំណាស់ចាស់ហេថៃវ៉ៃបងមើលបងមើលខ្លួនហើយគិតថាត្រូវឲ្យពីពីជាប់ធ្វើអីក៏អែតត្រាន់អត់បានទេត្រូវឲ្យសេលីនចូលលេខ1អូនអើយតែខ្ញុំចង់និយាយមួយអពីនេះថាត្រូវឲ្យអពីនចូលលេខ1ពីក៏បានសន្យាជាមួយសេលីនដែរថាឲ្យសេលីនចូលលេខ1អូយពីអពីនត្រូវចូលលេខ1សេលីនត្រូវចូលលេខ1ឲ្យស្លាជើងចុះឲ្យស្លាជើងចុះតមុខនឹងឯងកាពីមនុស្សស្រីដែលជួចចិត្តធ្វើឲ្យមនុស្សប្រុសខូចចិត្តនាំមកជូនលោកអ្នកដែរដូចគ្រូមាន LC Force ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អដាក់ប្រសិនសពនៅប្រសាជាជម្រើសដ៏ឆ្លាតវៃវឹកនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីញ៉ាំវឹក ISI Pump ជាប់ធន់ជានិរន្តរ៍ស្មិតតាផលិតផលពីប្រទេសបារាំងអូនអេតស្ទូរីរឿងបរោះខូចចាតប៉ុណ្ណឹងសោះទៅរឿងធំដុំមកចាប់
ហើយថៃបងតោកតែអាមុតខូចចិត្តតែនៅឯរសាខ្លួនប្រានបានណាលើកនេះតែកទីគេមានសល់ទេលោកអាយលោកហឺប៉ិនប៉ិនឡើងសិនថាទួយគេជិះចាប់ឥឡូវគេធ្វើឲ្យវាឡើងហាយអនណាខ្ញុំគិតថាត្រូវឲ្យពីជាពីនជាប់លេខ1អត់បានទេត្រូវឲ្យសេលីនជាប់លេខ1តែខ្ញុំសន្យាមួយអាពីនថាត្រូវឲ្យអាពីនជាប់លេខ1ខ្ញុំអត់សន្យាជាមួយសេលីនដែរថាឲ្យសេលីនជាប់លេខ1ហ៊ុយពីជាពីនត្រូវជាប់លេខ1សេលីនត្រូវជាប់លេខ1ណែវីគិតច្រើនមែនគ្រាន់តែរឿងប៉ុណ្ណឹងសោះមកឲ្យម្នាក់នោះជាប់លេខ1ទៅគឺយើងហៅរៀបចំកម្មវិធីនេះដើម្បីបោកស្រីស្រីឲ្យខូចចិត្តតើតិចគិតវិញឆ្ងាយធ្វើអីអូមែនមួយមួយងប់ងល់តែរឿងស្នេហានឹងចឹងតើបានខូចចិត្តអត់មានអាណិតដល់ឪពុកម្ដាយសោះហើយគុណឪពុកម្ដាយនឹងមានពាក់ព័ន្ធអីជាមួយស្នេហាសំទោសខ្ញុំច្រឡំលេខគិតហើយទៅឲ្យម្នាក់នឹងជាប់ពីមួយក៏លេខមួយទៅទៅលេខឯងជាអ្នកបកគោរង្វាន់ទៅនេះមកឲ្យតែផ្លាក់គ្មានលុយផងយកទៅនេះហើយមិនឲ្យម្នាក់ស្អីអត់ស្អីស្អាតនឹងជាប់លេខមួយវិញមែនទេម្នាក់នឹងមុខអត់ស្អីស្អាតផងឯងគ្រាន់តែឃើញរឿងអេតបាយបាត់ហើយនិយាយឲ្យជាប់លេខ1មិនខ្ញុំសន្យាមួយនាងឲ្យនាងជាប់លេខ1ហើយអញ្ចឹងមានន័យថានាងជាសង្សារឯងត្រូវហើយ
អូចាញ់បោកវាហ៊ឺអានេះបោកមនុស្សទាំងរស់ហ្មងណាអីមានបោកមនុស្សណាបោកកបីតើអូគេបោកកបីតើបោកកបីកបីនឹងយើងហ្នឹងឯងយើងកបីអាលុចហើយនាងជាតិណាមកតោងដៃតោងជើងអូយបងហើយនាងមិនភ័ក្របងគាត់កើតអីហើយនាងជាតិណាគេមិនបាននិយាយមកខ្ញុំដូចស្រិតស្នាមហ្នឹងគេធ្វើអីហ្នឹងពូមែននិយាយស៊ីនមុខស្ងួតមិនទៅច្រឹកអីចាំអីតែមិនខ្ញុំមិនដែរស្គាល់ពួកនាងផងណាពួកនាងឈួតទេមែនទេឈួតអ่ะស្គាល់ស្គាល់ហៅទៀលោកឯងនឹងលោកឯងធ្វើបាបចិត្តលោកឯងនឹងលោកឯងហើយមានពាក់ព័ន្ធអីជាមួយពួកនាងសង្ខារលោកឯងគេស្រឡាញ់ពួកលោកឯងខ្លាំងហេតុអីលោកឯងធ្វើបាបចិត្តគេមនុស្សវាមានអាក្រក់មានល្អមនុស្សស្រីក៏អញ្ចឹងដែរមានល្អមានអាក្រក់នៅមនុស្សប្រុសក៏អញ្ចឹងដែរចាក់ស្ដែងដូចជារូបខ្ញុំអញ្ចឹងស្មោះដូចខ្ញុំអញ្ចឹងយល់ទេជាមានន័យថាពួកយើងខុសមែនទេគឺខុសហើយអូនអូនអូនចុះទឹកណាឲ្យកពើខំឯងអាឡានបុកអាស្លាប់
អាងប់មេជីវិតបើឯងចូលព្រៃឲ្យជួបតាខ្លាអាងប់គ្មានថ្ងៃចាប់ជាតិបើជួនជាសាហាវមែនអូនជាខ្លាំងជាងគេរ៉េបទៀតសុំតោះផ្លេចខ្លួនហើយនេះលោកមកធ្វើអីបងសុំតោអូនដោយសារតែបងធ្លាប់ត្រូវមនុស្សស្រីក្បត់ចិត្តទើបបងចង់សងសឹកស្រីស្រីវិញហើយគេក្បត់ចិត្តមានពាក់ព័ន្ធអីនឹងខ្ញុំមិនក៏មិនទៅធ្វើបាបគេទៅព្រោះបងគិតថាមនុស្សស្រីទាំងអស់គឺសុទ្ធតែក្បត់ចិត្តទាំងអស់មនុស្សស្រីក្បត់ចិត្តសុំតោះសុំតោះឲ្យនៅវាយទៀតអច្រឡំដៃអញ្ចឹងអូននឹកឡើងទោះឲ្យបងមែននោះរកឃើញអីតានោះក៏ឯងប្រពន្ធខ្ញុំតោះទៅប៉ាប៉ានេះអូនអេតស្ទូរីថ្មីទៀតហើយបងមើលបងមើលព្រមមកហើយធ្វើអីក៏អេតតែត្រានត្រៃអូនអើយអូនអើយអេតទាំងព្រើពេលជួបទបទឹកអេតស្ទូរីទេเพลียมเต้น